ដោយរងចាំមើលមិនឃើញយន្តហោះគ្មានមនុស្សបើឬ drone បង្ហាញខ្លួនជាថ្មីការពីយប់ថ្ងៃពុទ្ធម្សិលមិញនៅចំណុចខេត្តរតនគិរីមណ្ឌលគិរីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងឲ្យដឹងថាលោកបានពិភាក្សាជាមួយរដ្ឋមន្ត្រីការបរទេសលោកប្រសសុខុននិងធ្វើលិខិតទៅកាន់អង្គការសហប្រជាជាតិដើម្បីឲ្យជួយពិនិត្យមើលផ្នែកណាមួយដែលរដ្ឋអធិបតីមួយត្រូវគេបង្រ្កប់ drone ដែលគ្មានអត្តសញ្ញាណចូលក្នុងប្រទេសកម្ពុជា ឡាវមានការចោតសួរថាតើជាអង្គភិរវកម្មឬយ៉ាងណាលោកហ៊ុនសែនក៏បានបន្តថាមថាកម្ពុជាគួរតែធ្វើសកម្មភាពទាំងក្នុងនិងទាំងខាងក្រៅដោយសសេរលិខិតទៅកាន់ប្រធានអាស៊ានផងដែរដើម្បីឲ្យដឹងថាប្រទេសកម្ពុជាត្រូវបានញោមញីទៅដោយយន្តហោះគ្មានមនុស្សបើកដែលមិនដឹងអត្តសញ្ញាណលោកបារម្ភថាជាសកម្មភាពភេរវកម្មដែលអាស៊ានត្រូវរួមដៃគ្នាធ្វើដើម្បីគ្រប់គ្រង drone សពបន្ទះថាចាប់តាំងពីថ្ងៃទី27ខែមិថុនាមកយន្តហោះគ្មានមនុស្សបើកឬ drone ដែលมันមានអត្តសញ្ញាណជាច្បាស់ក្រាងត្រូវប្រតិកម្មជាកម្ពុជាមើលឃើញថាបានហោះចូលដែនអាកាសរបស់ខ្លួនជាញឹកញាប់នៅក្នុងភូមិសាស្រ្តខេត្តរតនគិរីនិងមណ្ឌលគិរីជាហេតុធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំរុញឲ្យกองទ័ពត្រៀមបាញ់ទម្លាក់ខណៈដែលភាគីវៀតណាមបដិសេធថាមិនមែនជារបស់ខ្លួន ក <gkaha> ្រ <fi> ស <glaube> ួងការបរទេសកម្ពុជាកាលពីថ្ងៃម្សិលមិញក៏បានហៅទៅលើរបស់ក្រមមិនស្គាល់អត្តសញ្ញាណដែលបងហោះត្រូននេះថាជាការរំលោភបំពានយ៉ាងគឃ្លើននិងមិនអាចអត់ឱនឲ្យបានមកលើអធិបតីនិងបូរណភាពទឹកដីរបស់កម្ពុជាតាមក្រសួងការបរទេស រដ្ឋាភិបាលកម្ពុជានឹងមានវិធានការបន្ទរខាងផ្លូវច្បាប់ក្នុងការទូតដើម្បីបដិងតបថាទៅនឹងការឈ្លានពាននេះមកលើអធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជាក្នុងករណីរកឃើញប្រភពពិតនៃជនខុសគ្មានមនុស្សប ਾਕ ទាំងនោះ